ទស្សនិកជនជាទីមេត្រីថ្លែងនៅក្នុងឱកាសបើកសន្និសីទប្រតិបត្តិការទេសចរអាស៊ីនៅទីក្រុងប៉េកាំងលោករដ្ឋមន្ត្រីថងខុនបានលើកឡើងថាប្រទេសចិនគឺជាគោលដៅទេសចរវប្បធម៌និងជាទីផ្សារគ្រប់គងទេសចរដ៏ធំសម្រាប់អនាគតនិងបច្ចុប្បន្នរបស់ពិភពលោកលោករដ្ឋមន្ត្រីបានលើកឡើងថាប្រទេសចិនគឺជាក្តីសង្ឃឹមរបស់យើងទាំងអស់គ្នាពេលបច្ចុប្បន្ននិងអនាគតរដ្ឋមន្ត្រីថងខុនបានលើកឡើងថាដោយភាពសម្បូរបែបនៃសក្តានុពលវប្បធម៌ទាំងរូបិយនិងអរូបិយនៃប្រទេសចិននិងភាពរីកចម្រើនខាងសេដ្ឋកិច្ចនិងជីវភាពរស់នៅរបស់ប្រជាជនចិនប្រទេសចិនគឺជាគោលដៅទេសចរវប្បធម៌និងជាទីផ្សារគ្រប់គ្រងទេសចរដ៏ធំសម្រាប់បច្ចុប្បន្ននិងអនាគតរបស់ពិភពលោកទាំងមូលការថ្លែងបែបនេះបានធ្វើឡើងនៅក្នុងកម្មវិធីដោយឡែកមួយទៀតនៅក្នុងឱកាសបើកសន្និបាតប្រតិបត្តិការទេសចរអាស៊ីនៅក្នុងទីក្រុងប៉េកាំងកាលពីរសៀលថ្ងៃទី16ខែឧសភាឆ្នាំ2019ដែលមានការចូលរួមពីលោកលីនជីនចៅអនុរដ្ឋមន្ត្រីក្រសួងវប្បធម៌និងទេសចរចិនរដ្ឋមន្ត្រីនិងថ្នាក់ដឹកនាំវិស័យទេសចរនិងវប្បធម៌ព្រមទាំងប្រតិបត្តិការទេសចរមកពីបណ្ដាប្រទេសអាស៊ីនានាប្រមាណជា300នាក់លោករដ្ឋមន្ត្រីបានលើកឡើងថាប្រទេសចិនគឺជាក្តីសង្ឃឹមរបស់យើងទាំងអស់គ្នានៅពេលបច្ចុប្បន្ននិងអនាគតយោងតាមអង្គការទេសចរពិភពលោកឆ្នាំ2018ពិភពលោកទាំងមូលបានទទួលទេសចរអន្តរជាតិចំនួន 1,400 លាននាក់កើនចំនួន 6% ដោយឡែកនៅក្នុងពិធីបើកសន្និបាតកិច្ចសន្ទនាអរិយធម៌អាស៊ីកាលពីព្រឹកថ្ងៃទី15ខែឧសភាឆ្នាំ2019ថ្មីនេះលោកប្រធានាធិបតីស៊ីជីងពីងក៏បានគូបញ្ជាក់ផងដែរថាក្នុងឆ្នាំ2018គឺមានទេសចរជនជាតិចិនដើរចេញទៅទស្សនាក្រៅប្រទេសចំនួន160លាននាក់ព្រមជាមួយគ្នានោះប្រទេសចិនតែឯងក៏បានទទួលស្វាគមន៍ទេសចរអន្តរជាតិរហូតដល់140លាននាក់ផងដែរបើតាមអង្គការទេសចរពិភពលោកនៅឆ្នាំ2020ពិភពលោករំពឹងទទួលបានទេសចរអន្តរជាតិប្រមាណជា 1,800 លាននាក់ដែលក្នុងនោះទេសចរជនជាតិចិននឹងកើនទៅដល់200លាននាក់និន្នាការនៃកំណើនទេសចរជាពិសេសមកពីប្រទេសចិនបានធ្វើឲ្យប្រទេសនានាក្នុងសកលលោកចាប់ផ្ដើមដាក់ចុះគោលនយោបាយតាក់ទាញទេសចរចិនលោកថងខុនក៏បានជម្រាបជូនទៅដល់អង្គសន្និបាតអំពីបទពិសោធន៍នៅកម្ពុជាក្នុងការដាក់ចុះយុទ្ធសាស្ត្រទីផ្សារតាក់ទាញទេសចរចិនឆ្នាំ2016-2020និងការអនុវត្តសិភៅស្ដីពី China Ready ដែលផ្ដោតសំខាន់ទៅលើការរៀបចំលក្ខណៈសម្បត្តិឆ្លើយតបទៅនឹងសក្តីត្រូវការរបស់ទេសចរចិនដែលរួមមានការរៀបចំបង្កើនផលិតផលថ្មីៗការបណ្ដុះបណ្ដាលភាសាចិនទៅដល់បុគ្គលិកប្រើការនិងមគ្គុទ្ទេសក៍ទេសចរការវិដំឡៃស្តង់ដារគុណភាពតាមប្រព័ន្ធវិដំឡៃគុណភាពនិងការផ្សព្វផ្សាយនេះជាលទ្ធផលនៅឆ្នាំ2018កន្លងទៅទេសចរចិនមកទស្សនានៅក្នុងប្រទេសកម្ពុជាគឺមានរហូតដល់ជាង2លាននាក់លើសពីការរំពឹងទុកលោករដ្ឋមន្ត្រីក៏បានលើកឡើងថាបច្ចុប្បន្នក្រោមកំណត់ប្រដូចផ្ដាំខ្សែក្រវ៉ាត់និងវិធីព្រមទាំងស្មារតីនៃសហគមន៍វាសនារួមកិច្ចសហប្រតិបត្តិការទៅលើវិស័យទេសចរត្រូវបានពង្រឹងនិងពង្រីកមួយកម្រិតថែមទៀតហើយដែរប្រទេសតាមវិធីសូត្រនឹងមានឱកាសជំរុញដៃគូពាណិជ្ជកម្មនិងទេសចរផងដែរសន្និសីទប្រតិបត្តិការទេសចរអាស៊ីដែលរៀបចំឡើងនេះពេលនេះនឹងជួយជំរុញឲ្យផ្នែកឯកជនក្នុងវិស័យទេសចរជួបជុំផ្លាស់ប្ដូរយោបល់និងបង្កើតទំនាក់ទំនងធុរកិច្ចសម្ដៅជំរុញការអភិវឌ្ឍវិស័យទេសចរនេះពេលបច្ចុប្បន្នក៏ដូចជាអនាគតដោយចាប់យកកលានុវត្តនភាពនៃភាពរីកចម្រើនរបស់ប្រទេសចិនលោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនៅវត្ត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនៅវត្ត្រា
តម្លៃទាបបំផុតនៅក្នុងទីក្រុង